តញូបំផុតអូព្រះគុណណោព្រះឡូវិសុអូព្រះគុណព្រោះទ្រង់ប្រទានព្រះពរយេស៊ូNext
ខ្ញុំអរព្រះគុណដល់ទ្រង់អរព្រះគុណដល់ទ្រង់ដែលកាត់រញើបំផុតអរព្រះគុណដល់ព្រះដ៏វិសាលដល់ព្រះសេចក្តីស្រឡាញ់ដល់ធម៌វិសាលបីនឹងលោះបាទយើងជា